đây buộc máy bom ôn đừng ở kia để bạn trốn một căn channel chất một buồn mà hộp không mai sự vấn này không mai phun đừng ở kia và ngàyนี้khi bạn đừng dùng mà hộp với bốc nằm bay chai dẫn lấy chôn bom ôn đừng ở kia nước cứ chia một hộp để mình mua tháp bông tiền côn cha âm bờ tùng và bom ôn trong đằng thà vị thi chụp ân bông tiền côn cha âm bờ tùng rồi biệt ná và số mình trên tam đàn tu sana đối to từ và cứ xong với miền bờ tùng đánh chón mà sợ súc mà sợ chá bị chín sco xó tật tẩy mật tế hở chi nương buồn bạn chỉ tầm 4 bóng ônចាប់ផ្ដើមមកដាក់ស្ងោរពងទាកូនយើងបាទឲ្យឆ្អិនល្អទៅបងប្អូនបាទឥឡូវនេះគឺថាពងទាកូនយើងបានឆ្អិនហើយបងប្អូនចាប់ដើមស្រង់ចេញទៅដាក់ក្នុងបាទត្រាំក្នុងទឹកត្រជាក់បងប្អូនណាបាទបន្ទាប់ពីត្រាំក្នុងទឹកត្រជាក់ហើយយើងចាប់ដើមបាទបកបាទសម្បកពងទាកូនយើងចេញទៅបាទបានបន្តមកទៀតបងប្អូនយកម្សៅឆារបស់យើងបាទរោយទៅលើបាទពងទាកូនយើងទៅបងប្អូនបាទបងប្អូនចាប់ផ្ដើមបាទច្របល់បាទពងទាកូននិងម្សៅឆាយើងបាទដើម្បីឲ្យបាទម្សៅឆារបស់យើងបាទជាប់ជាមួយនឹងពងទាកូនយើងតិចបាទបាទឥឡូវនេះបងប្អូនចាប់ផ្ដើមបាទចាក់ប្រេងឆាចូលខ្ទះបាទដើម្បីបំពងបាទពងទាកូនរបស់យើងបាទឥឡូវគេថាប្រេងឆាយើងក្តៅហើយយើងអាចដាក់ពងទាកូនរបស់យើងចូលបានហើយបងប្អូនបាទបងប្អូនចាប់ផ្ដើមបាទបំពងពងទាកូនរបស់យើងទៅបាទបាទឥឡូវនេះឃើញថាពងទាកូនរបស់យើងបានបំពងរួចរាល់ហើយបងប្អូនបាទយើងស្រង់ចេញមកបាទបន្តមកទៀតយើងនឹងរៀបចំធ្វើសោសអំពិលទុំរបស់យើងដើម្បីស្រោចពីលើពងទាកូនរបស់យើងបាទឥឡូវនេះជាដំបូងបាទដាក់អំពិលទុំបាទចូលទៅក្នុងខ្ទះរបស់យើងបាទបន្ទាប់មកដាក់ប្រេងខ្យងចូលបងប្អូនបន្តមកទៀតដាក់ទឹកត្រីចូលពុកម៉ែបងប្អូនបាទបន្តមកយើងដាក់ប៊ីចេងចូលបន្តិចបាទដាក់ស្ករសបន្តមកដាក់ម្សៅស៊ុប
បាទបន្ទាប់មកយើងចាប់ផ្ដើមកូរបាទដើម្បីឲ្យគ្រឿងក្រៅរបស់យើងរលាយចូលគ្នាសព្វបងប្អូនណាបាទត្រង់ចំណុចនេះបងប្អូនបាទសូមបន្ថែមទឹកបាទបន្ថែមទឹករបស់យើងបន្តិចមកបាទបាទបន្តមកទៀតបាទដាក់ម្ទេសចូលបាទយើងចាក់ម្សៅឆាបាទលាយជាមួយនឹងទឹកចូលបន្តិចទៅបងប្អូនដើម្បីឲ្យសសរបស់យើងបាទមានលក្ខណៈបាទខាប់ស្អិតល្អបាទបាទជាចុងក្រោយបាទដាក់ជាមួយនឹងជីនិងវងរបស់យើងចូលដើម្បីឲ្យសោះ7ទុំរបស់យើងបាទមានក្លិនឈ្ងុយបាទបាទឥឡូវនេះយើងចាប់ផ្ដើមរៀបចំពងទាកូនដែលយើងបំពងរួចបាទដាក់ចូលចានរបស់យើងបាទបាទបន្ទាប់មកយើងចាប់ផ្ដើមបាទស្រោចសោះ7ទុំរបស់យើងបាទលើបាទពងទាកូនដែលយើងបានរៀបចំដាក់ចានហ្នឹងទៅបងប្អូនបាទបាទយើងបន្ថែមជាមួយនឹងជីនិងវងបន្តិចបាទដើម្បីជាការលម្អបាទបាទឥឡូវនេះឃើញថាពងទាកូនឆា7ទុំរបស់យើងបានរួចរាល់ហើយបងប្អូនណាបាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់ជាចុងក្រោយសូមបងប្អូនចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗអំពីខ្ញុំបាទជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា